Ok ជំរាបសួរបងប្អូនថ្ងៃនេះមកធ្វើការ review តាក់ទងនឹងប្រភេទ drone ដែលជាផលិតផលរបស់ក្រុមហ៊ុន SJRC បាទដែលចុងក្រោយនេះគឺមានឈ្មោះថា S22S2 Pro Plus ដែលចូលមកដល់ហាងយើងរៀងបាន 3-4 ថ្ងៃហើយប៉ុន្តែចេះតែរវល់មិនទាន់បាន review អញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើការ review ហើយដោយបងប្អូនឃើញចាក់ស្ដែងឃើញ remote មួយនៅលើតុទេនេះគឺជា remote របស់ model S22S អញ្ចឹងតាក់ទង remote របស់ S22S2 Pro Plus វិញក៏ដូចគ្នាដែរប៉ុន្តែវាមានប្រព័ន្ធដំណើរការនឹងគ្រឿងម៉ាស៊ីនអីគឺវាខ្លាំងជាងសេរីមុនឥឡូវកុំឲ្យខាត់ពេលយូរយើងមើលទៅលើប្រអប់តែម្ដងបាទអញ្ចឹងសម្រាប់នៅលើប្រអប់របស់វាណាបាទគឺក្រុមហ៊ុនបានដាក់ថាកម្រិតកាមេរ៉ាគឺ 4K ទំហំវាគឺ3840គុណនឹង2160 pixel បាទអញ្ចឹងតកតងនឹងប្រព័ន្ធ GPS គឺវាដាក់ return home តែ GPS គឺវាអាច return home ហើយក្នុងហ្នឹងវាប្រព័ន្ធ GPS return home បានន័យថាក្នុងករណីដាច់សេវាអស់ថ្មឬជួបបញ្ហាអីមួយឬក៏បងប្អូនចង់ហៅវាត្រឡប់មកវិញវានឹងត្រឡប់មកគោលដៅដើមវិញដែលសេវាប្រព័ន្ធហើយទី3គឺ6 km បានន័យថា6គីឡូស្មើនឹង6000ម៉ែត្របាទចម្ងាយរបស់វាពី remote បជាទៅចម្ងាយបាន6គីឡូបាទតកតងនឹងកម្រិតកាមេរ៉ារបស់វាគឺមានប្រព័ន្ធ stabilization បានន័យថាជួយសម្រួលអាភាពញាប់ពេលដែល drone យើងកំពុងហោះថតវីដេអូហ្នឹងហើយនឹងជួយសម្រួលប្រព័ន្ធដោយ gimbal មួយបតង់ទៀតគឺ 2 assist gimbal បាទអូខេឥឡូវយើងមើលខាងក្រោយបាទខាងក្រោយគឺការ design គឺបាក់ផាយនឹងមុនទេគេអត់មានធ្វើអីញ៉ៃទេគេដាក់ថារូប remote បាទតែប៉ុណ្្នឹងឯងបាទប្រភេទ drone នេះដែរគឺបងប្អូនឃើញហើយការ review របស់ខ្ញុំភាគច្រើនអត់សូវជាមានខ្លុំ3ដូចគេទេហេតុអីបាទមិនមែនខ្ញុំអ្នកហែកទេណាក្រុមហ៊ុនអ្នកហែកហេតុអីគឺមូលហេតុខ្ញុំចង់ឲ្យក្រុមហ៊ុន double check បាទមិនមែនខ្លុំ3ហើយបោះព្រូវាអាចមានថាក្នុងចំណោម10មាន1ឬក៏2មានបញ្ហាអញ្ចឹងខ្ញុំអត់ចង់ជួបបញ្ហាដោយសារ10មាន2មាន3នឹងទេវាខាតពេលរបស់ខ្ញុំដែរអញ្ចឹងគឺខ្ញុំព្យាយាមឲ្យក្រុមហ៊ុនគាត់ធ្វើការសុខចិត្តឲ្យហែកទៅដាច់សៀលទៅដាច់ទៅសំខាន់គឺផលិតផលយើងយកមកអត់មានបញ្ហាបាទអញ្ចឹងគឺរបស់ខ្ញុំភាគច្រើនចេញមកអញ្ចឹងហើយកុំបារម្ភថាហែកអញ្ចឹងទីរបស់មកទឹកមិនមែនសិនរបស់ក្រុមហ៊ុនអត់មានក្រុមហ៊ុន SJRC ណាមានរបស់ copy ទេបាទបើសិនជាក្រុមហ៊ុនចិនគេមានសមត្ថភាពផលិតដូច SJRC បែបនេះគេមិនទៅដាក់ឈ្មោះ SJRC ឲ្យល្បីទេបាទបងប្អូនត្រូវយល់កន្លែងហ្នឹងមិនមែនរបស់ iPhone ទេព្រោះ iPhone របស់រាប់ពាន់ដុល្លារអានោះមានអ្នកគេ copy ហើយអូខេឥឡូវខ្ញុំធ្វើការបើកប្រអប់តែម្ដងចឹងអាហ្នឹងវាប្រអប់មួយជាន់ហើយបន្ទាប់មកយើងមានអាប្រអប់របស់វាមួយជាន់ទៀតបាទអូខេហើយកាបូបវាហ្នឹងគឺវារចនាបែបថ្មីហើយគឺស្អាតជាងមុនអូខេនេះគឺរូបរាងដូចនឹងកាបូបDJI ដែរបាទគាត់តែធំជាងស្រួលទុកដាក់ដ្រូនព្រោះM22S2 Pro Plus ហ្នឹងវាធំណាបាទអញ្ចឹងវាត្រូវការកាបូបធំដែរពួកនេះស្រួលយកតាមខ្លួនមកពួកណាបាទហើយខ្ញុំធ្វើការបើកអូខេអូអញ្ចឹងនៅក្នុងនេះវាមានខ្សែអានេះហៅខ្សែកណ្ដិចមួយទូរស័ព្ទអានឹងគ្រាប់ joystick ដាក់ tele របស់យើងណាបាទអានេះខ្សែសាកបាទបាទសភៅណែនាំដូចពីមុនចឹងបាទនេះគឺជា drone បាទគឺជា drone S22S Pro Plus S22S2 Pro Plus ជាស្រេចបាទហើយនេះគឺជា tele បញ្ជារបស់វាអញ្ចឹងបើយើងយកមកប្រៀបធៀបបាទយើងយកមកប្រៀបធៀបជាមួយនឹង tele S22S មើលទៅគឺតែមួយតែម្ដងប៉ុន្តែតកតងនឹងផ្នែកដែលខុសបាទផ្នែកដែលខុសគឺតកតងនឹងកន្លែងប៊ូតុងមួយចំនួនណាចាំខ្ញុំបង្ហាញបាទហើយតកតងនឹងភ្លើងបាទភ្លើងរបស់tele M22S ជំនាន់មុនគឺប្រើភ្លើង 3.7V 3000 mA បាទដល់ពេល tele របស់ M22S2 Pro Plus គឺភ្លើងរបស់គាត់គឺប្រើ 7.4V 1500 mA
แต่ตรงมาป้อน500มิลลิแอมป์nó còn ថ្មកាន់ណាតែប្រភេទម៉ាស៊ីនវានេះគឺវាអាចចាប់ចង្ងាយដ្រូនយើងរហូតដល់6គីឡូអញ្ចឹងវាត្រូវការថាមពលភ្លើងខ្លាំងអញ្ចឹងបាទគេប្រើភ្លើងដល់រហូតដល់ 7.4 វ៉ុលហើយនោះបាទអូខេអញ្ចឹងតកតងរូបរាងអីគឺដដែលទេបាទអូខេហើយក្នុងនេះគឺខ្សែសម្រាប់យើងធ្បូកណាកាលៀតនេះដើម្បីយើងស្ពាយចំហៀងណាបាទល្អដែរបាទហើយនៅក្នុងនេះមកតង់ទៀតគឺមានស្លាបសាគូចំនួន4ស្លាបបាទឲ្យយើងមកឈុតអូខេអញ្ចឹងឥឡូវខ្ញុំមកបង្ហាញតាក់ទងនឹងដ្រូនតែម្ដងបាតលេវាខ្ញុំដកចេញបាទខ្ញុំយកថង់ចេញសិនបាទមកញ៉ៃញ៉ៃបាទព្រោះដោយអានេះខ្ញុំដោះស្លាប់ចេញហើយងាយស្រួលខ្ញុំតេស្តដំណើរការម៉ាស៊ីនហើយម៉ាស៊ីនដ្រូននេះក៏ខ្ញុំសូមការអនុញ្ញាតពីម្ចាស់ដ្រូនដែរអរគុណច្រើនសម្រាប់បងរដ្ឋានៅខាងស្ទឹងមានជ័យបាទអញ្ចឹងឥឡូវមកខាត់ពេលយូរខ្ញុំមកបង្ហាញតាក់ទងនឹងតើដ្រូន M22S វាមានការអាប់ដេតទៅលើការ design ផ្នែកមួយចំនួនដែលគេប្រកបខ្លះដែលយើងអត់បានចាប់អារម្មណ៍បាទអូខេអញ្ចឹងកន្លែងដែលគេ design បន្ថែមឬកន្លែងនេះបងប្អូនឃើញឈោកន្លែងហ្នឹងឯងចូលកន្លែងហ្នឹងគឺគេមានប្រកបដាក់ពាក្យថា drone អានេះគ្រាន់តែជាការ design ខ្លះដើម្បីកុំឲ្យមានការច្រឡំជាមួយនឹង M22S បាទព្រោះគេបានតម្លើងម៉ាស៊ីនល្អនៅក្នុងនឹងច្រើនប៉ុន្តែស្ថិតនៅលើទួលឆ្នាំមុនបាទអញ្ចឹងយើងមើលទាំងអស់គ្នាតើមានកន្លែងណាដែលគេធ្វើខុសពីជំនាន់មុនខ្លះយើងមើលទាំងអស់គ្នាណាបាទខ្ញុំក៏មើលដែរអញ្ចឹងអ្វីដែលខ្ញុំសង្កេតឃើញថាផ្នែកដែលវាប្លែកវាមានកន្លែងនេះសម្គាល់បន្តិចណាដូចខ្ញុំប្រាប់មិញអញ្ចឹងឆ្នូតឡើងហ្នឹងគេប្រកបដាក់ពាក្យថា drone បាទយើងមើលតាក់ទងនឹងថ្មបាទតើថ្មមានការប្រែប្រួលកន្លែងណាអត់សម្រាប់ថ្មខ្ញុំសង្កេតឃើញថាគេឡើងតួអក្សរថ្មីនិងតែមខ្លះលើហ្នឹងដូចជាកន្លែងនេះគឺគេឡើង logo SJ Austin លើតែម្ដងចំនួនមុនអត់មានទេណាបាទអូខេយើងមើលលើបាតក៏នៅដដែលដែរបាទវាអត់មានអីប្លែកទេអញ្ចឹងមកដល់វគ្គបង្ហាញតាក់ទងតេឡេរបស់វាបាទតេឡេរបស់វាដូចខ្ញុំ15អញ្ចឹងចំនួនមុនគឺប្រើភ្លើងតែ 3.7 វ៉ុលទេតែចំនួននេះគឺប្រើភ្លើង 7.4 វ៉ុល 1500មីលីអាំពែបាទហើយប្រើប្រភេទដុំសាបយកថ្មលឿនបានបាទហើយសម្រាប់សំឡេង remote គឺឮសំឡេង smooth ជាងមុនបាទអូខេហើយវាមានកន្លែងប្លែកកន្លែងនេះមួយទៀតបាទ copy M22S ណា M22S វាកន្លែងហ្នឹងវាមានដាក់ថា stop ទេអានេះគឺដាក់ពាក្យថា stop ហើយមានរូបដូចកុងទ័រតែមិនដឹងថាវាប្រើយ៉ាងម៉េចបាទតោះតែយើងបានបើកម៉ាស៊ីនសិនបាទ